Nước nét niêng kinh nhá chỉ tìm mệt trái, phliêng bẩn to thay lạ bí tháng ngày, thơ ai cầm phù tật tuần lễ họ láng, anh nhá thô ẩm piêu và niêu ai bỏ chi bỏ rọt sớm thơ ca prong bỏ giặt. Đời xa tật phliêng nào tay bẩn to thay lạ chọp chọp khí ní, khăn ông rời dạ bên bí tháng ngày, cứ tháng ngày tì prám, tháng ngày tì prám mùi khai kinh nhá ni, thơ ai tật tuần lễ mình ca họ láng, bẩn đào ai lệch phùm thán rộ bọt bỏ chi bỏ rọt, tam tầm bọn tùm nhịp nông tật đấy, ខេត្តកំពង់ឆ្នាំងយោងតាមរបាយការណ៍របស់លោកដោកប៊ុនធនប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកំពង់ឆ្នាំងបានឲ្យដឹងថានៅរសៀលថ្ងៃទី6ខែកញ្ញានេះនៅស្ថានីយ៍ជលសាស្ត្រផ្សារក្រោមទឹកទន្លេសាបមានកម្ពស់ 7.8 ម៉ែត្រគឺភ្លៀងធ្លាក់បានទាំង7គ្រងស្រុកនៅក្នុងខេត្តកំពង់ឆ្នាំង លោកប្រធានមន្ត្រីធនធានទឹកនិងឧតុនិយមខេត្តកំពង់ឆ្នាំងបានបញ្ជាក់ទៀតឲ្យដឹងថាចំពោះស្ថានភាពទឹកទន្លេសាបកំពុងតែហក់ឡើងនេះលំនៅឋានរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងតាមដងទន្លេសាបមិនទាន់កើតមានគ្រោះមហន្តរាយណាមួយគួរឲ្យព្រួយបារម្ភនោះឡើយអភិបាលខេត្តកំពង់ឆ្នាំងលោកសុនសុវណ្ណរិទ្ធីក៏ដូចជាប្រធានមន្ត្រីធនធានទឹកបានធ្វើការអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេ ក៏ដូចជាធ្វើដំណើរតាមផ្លូវទឹកពីតំបន់មួយទៅតំបន់មួយសូមធ្វើការប្រុងប្រយ័ត្នខ្ពស់ចំពោះហានិភ័យដែលកើតឡើងដោយយថាហេតុដោយសារភ្លៀងខ្យល់កន្ត្រាក់កូរន្ទះក្នុងនោះកុមារតូចៗត្រូវមើលការពារថែទាំពួកគាត់ដោយប្រុងប្រយ័ត្នខ្ពស់ដោយកុំទុកចោលឲ្យនៅតែម្នាក់ឯងធ្វើឲ្យពួកគាត់អាចស្លាប់បានដោយសារតែលង់ទឹកទន្លេ គួរបញ្ជាក់ផងដែរថានៅក្នុងខែសីហាឆ្នាំ2023កន្លងទៅនេះករណីលង់ទឹកស្លាប់មានចំនួន3នាក់ក្នុងនោះមានក្មេង2នាក់និងមនុស្សចាស់ម្នាក់ស្លាប់ផងដែរ